បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាក្នុងវីដេអូនេះខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងការផ្លាស់ប្ដូរប្រទេសដើម្បីរកលុយជាមួយ YouTube បាទលុះត្រាតែបងប្អូននេះធ្វើការបដូរប្រទេសទើបអាចរកលុយជាមួយ YouTube បានអញ្ចឹងនៅពេលដែលបងប្អូនអរគ្នាចូលមកកាន់ Channel បងប្អូននេះហើយបាទសូមកលេចមើលកន្លែងសញ្ញាដុល្លារនេះបាទចុចសញ្ញាដុល្លារនេះបងប្អូននឹងឃើញបើសិនជាទម្រង់បែបនេះមានថា channel បងប្អូននេះនឹង YouTube បងប្អូននេះមិនអាចរកលុយជាមួយ YouTube បានទេគឺយើងមិនបានកំណត់ប្រទេសដែលអាចរកលុយបានជាមួយ YouTube ដែលជាដៃគូដែលរកលុយជាមួយ YouTube អញ្ចឹងបងប្អូនត្រូវតែធ្វើការផ្លាស់ប្ដូរប្រទេសបាទអញ្ចឹងដើម្បីធ្វើការផ្លាស់ប្ដូរប្រទេសបានបងប្អូនសូមចុចសញ្ញាខាងលើនេះបាទ3គ្រាប់ខាងលើនេះចេញបង្ហាញចេះដើម្បីងាយស្រួលបងប្អូនឃើញបងប្អូនកន្លែងមើលខាងក្រោមគេបំផុតនេះកន្លែង setting បាទមានពាក្យ setting ដោយកងចាក់សូមចុចលើវាបាទបន្តទៀតបងប្អូនសូមកលេចមើលខាងនេះដែលជាទម្រង់បាទអានេះអត់ប្រាស់ប្ដូរទេហើយយើងចូលមកកាន់ channel ទី2បាទទី2នេះគឺជាកន្លែងដែលយើងបដូរប្រទេសបាទដើម្បីរកលុយជាមួយ YouTube អញ្ចឹងបងប្អូនអរគ្នាគ្រាន់តែចុចលើសញ្ញាហ្នឹងបាទចុចសញ្ញាត្រេនេះហើយបងប្អូនជ្រើសរើសប្រទេសដែលបងប្អូនពេញចិត្តបងប្អូនចូលចិត្តប្រទេសណាអាមេរិកកាណាដាបារាំងកូរ៉េថៃបាទឥឡូវយើងចូលចិត្តថៃអីឬក៏ចិនអត់បានទេណាបាទកម្ពុជាក៏អត់បានដែរបងប្អូនណាអញ្ចឹងខ្ញុំចាក់អូស្ត្រាលីតែម្ដងបាទអូស្ត្រាលីបាទហេតុអីបានដាក់អូស្ត្រាលីបាទអូស្ត្រាលីក៏គេឲ្យរកលុយដែរប៉ុន្តែដាក់កម្ពុជាមិនឲ្យរកលុយទេតើដកលុយបានអត់បាទដកបានដាក់ប្រទេសអីក៏ដកបានដែរលើកលែងតែប្រទេសកម្ពុជាទេអូខេនេះមិនមែនពាក់ព័ន្ធនឹងការដកលុយទេកន្លែងហ្នឹងគឺជាកន្លែងដែលយើងបដូរប្រទេសឲ្យ YouTube អនុញ្ញាតឲ្យយើងរកលុយជាមួយគេបាទយើងចង់ដូរប្រទេសអីក៏បានឲ្យតែជាទម្រង់ប្រទេសដែលជាដៃគូរបស់YouTube បងប្អូនអរគ្នាអត់ចូលចិត្តអូស្ត្រាលីដាក់អីគេវិញដាក់ឥណ្ឌាក៏បានដែរដាក់ថៃក៏បានដាក់វៀតណាមក៏បានបាទច្រើនប្រទេសហ่าឥឡូវខ្ញុំដាក់បារាំងតបាទ France ណាឬក៏ Germany បាទ Germany ប្រទេសអាល្លឺម៉ង់បន្ទាប់ពីដាក់ហើយបងគ្រាន់តែចុច save បាទពេលនោះតម្រងនេះវានឹងផ្លាស់ប្ដូរវិញបាទចេញតម្រងបែបនេះមានថា channel បងប្អូននេះអាចរកលុយជាមួយ YouTube បានបាទចេញបែបហ្នឹងហើយមិនបាច់ធ្វើអីទៀតទេតែប៉ុណ្្នឹងរួចរាល់ហើយការងារបន្ទាប់គឺជាការផុសវីដេអូចូលទៅកាន់ channel YouTube កាន់តែច្រើនតាមតែអាចធ្វើបានហើយវីដេអូត្រូវតែមានគុណភាពផ្ដល់តម្លៃដល់អ្នកមើលបាទអរគុណច្រើនវីដេអូក្រោយៗទៀតយើងបង្ហាញបន្តទៀតហើយគណៈពេលនេះគឺសូមឆ្លេះប៉ុណ្ណឹងសិនជួបគ្នាវីដេអូក្រោយ